ឯកឧត្តមកិត្តិជនចូលរួមពិធីលីងសាយភោជដើម្បីអបអរសាទរពិធីបញ្ចប់បឋមសិលាបើកក្រឋានសាងសង់រោងចក្រដំឡើងម៉ូទ័រឯកឧត្តមកិត្តិជនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអញ្ជើញជាអធិបតីភាពក្នុងពិធីលីងសាយភោជដើម្បីអបអរសាទរពិធីបញ្ចប់បឋមសិលាបើកក្រឋានសាងសង់រោងចក្រដំឡើងម៉ូទ័រខ្នាតតូចរបស់ក្រុមហ៊ុន Vinibea នៅកម្ពុជាមានការអញ្ជើញចូលរួមពីឯកឧត្តមម៉ាសាភូមីគូរុគិឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពជប៉ុនប្រចាំប្រតិភូចក្រកម្ពុជាកាលពីរសៀលថ្ងៃទី24ខែឧសភាឆ្នាំ2011លោកកៅណូម៉ាអគ្គនាយកក្រុមហ៊ុន Minibea កម្ពុជា Coal LTD បានដឹងថាក្រុមហ៊ុន Minibea ជារោងចក្រផលិតគ្រឿងមេកានិកនិងអេឡិចត្រិកនាំមុខគេលំដាប់ពិភពលោករបស់ប្រទេសជប៉ុនបានដាក់ទុនវិនិយោគប្រមាណ60លានដុល្លារក្នុងជំហានទី1ដើម្បីធ្វើការដំឡើងម៉ូទ័រខ្នាតតូចជាច្រើនប្រភេទសម្រាប់ធ្វើការនាំចេញក្រុមហ៊ុនរំពឹងថានឹងបង្កើតការងារបានចំនួនប្រមាណ900កន្លែងក្នុងឆ្នាំទី1ហើយដែលចំនួននេះនឹងអាចកើតដល់ប្រមាណ 5,000 នាក់នៅឆ្នាំទី5និងមានបំណងលើកកម្ពស់កម្រិតជំនាញរបស់និយោជិតខ្មែរយើងឲ្យស្របនឹងស្តង់ដារអន្តរជាតិក្រុមហ៊ុនបានបញ្ជូននិយោជិតចំនួនប្រមាណ300នាក់ទៅទទួលការបណ្ដុះបណ្ដាលរយៈពេលខ្លីនៅប្រទេសថៃនិងប្រទេសម៉ាឡេស៊ីឯកឧត្តមកិត្តិជនបានថ្លែងអំណរគុណចំពោះក្រុមហ៊ុន Minibea ដែលបានមកធ្វើការវិនិយោគនៅកម្ពុជាក្នុងគម្រោងវិនិយោគដំឡើងម៉ូទ័រខ្នាតតូចនៅកម្ពុជាជាមួយគ្នានេះក្នុងនាមរដ្ឋាភិបាលកម្ពុជាសូមលើកទឹកចិត្តជាមួយនឹងការគាំទ្រយ៉ាងពេញទំហឹងចំពោះក្រុមហ៊ុន Minibea ក្នុងការពិនិត្យលទ្ធភាពពង្រីកវិសាលភាពនៃការវិនិយោគរបស់ខ្លួនដើម្បីពង្រីកមុខសញ្ញាផលិតកម្មឲ្យបានច្រើនមុខថែមទៀតឯកឧត្តមបញ្ជាក់ថាវត្តមានរបស់ Minibea នៅកម្ពុជាតាមរយៈគម្រោងវិនិយោគដំឡើងម៉ូទ័រខ្នាតតូចគឺជាសមិទ្ធផលថ្មីមួយទៀតដែលជាផ្លែផ្កាការចេញពីការអនុវត្តយុទ្ធសាស្ត្រចតកោណដំណាក់កាលទី2ដើម្បីកំណើនការងារសមត្ថភាពនិងប្រសិទ្ធភាពនៅកម្ពុជារបស់សម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាភាពជោគជ័យដ៏ត្រចះត្រចង់នៃការអនុវត្តគោលនយោបាយស្តីពីតំបន់សេដ្ឋកិច្ចពិសេសដែលជាទស្សនៈទីននៃការអភិវឌ្ឍសេដ្ឋកិច្ចរយៈពេលវែងរបស់រាជរដ្ឋាភិបាលដែលបានចាត់ទុកផ្នែកឯកជនជាដៃគូនិងជាក្បាលម៉ាស៊ីននៃកំណើនហើយរាជរដ្ឋាភិបាលគឺជាយុទ្ធសាស្ត្រវិទូនិងអ្នកគ្រប់គ្រងការអភិវឌ្ឍដែលមានទូនាទីធានានៅបរិស្ថានធុរកិច្ចល្អប្រសើរមានស្ថិរភាពដំណើរភាពនិងភាពអាចប៉ាន់ប្រមាណបានសម្រាប់ផ្នែកឯកជន។